ល្ខោនប្រមោយតីរឿងកលាបៃដិនមកសម្ដែងជូនតាំងពីដើមរហូតដល់ចប់ហើយកម្មវិធីនេះក៏ទទួលបានការគ្រប់គ្រងពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយក៏មានការឧបត្ថម្ភពីទឹកពិសាបរិសុទ្ធ Cambodia Water បាទ។ ជាបន្តទៅនេះនាយកដ្ឋានសិល្បៈទស្សនីយភាពនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមជូនទស្សនីយភាពល្ខោនប្រមោចត្រីរឿង ឡាបៃលិន កូនប្រុសមានឪពុកពេលអត់ពីឪពុកទៅកូនប្រកបជារស់នៅម្នាក់ឯងតែតលឥតបង្គំតែកូនត្រូវតែរឹងមាំប្រឹងប្រែងតស៊ូដោយរំលឹកនៅពុទ្ធភាសិតមួយបទជាប់ជានិច្ចថាអត្តាហិអត្តនោនាថោវិជាសម្បត្តិជាគោលចម្បង គុណសម្បត្តិផងរក្សាឲ្យខ្ជាប់សមត្ថភាពមានទើបអាចមានទ្រព្យគោលប្រសើរគប់គឺធម៌សច្ចៈកូនចាំឲ្យចូលកុំផ្លត់កុំភ្លេចករណីយកិច្ចខ្លួនស្ងួនកុំឲ្យអាចចំពោះសង្គមចំពោះជាតិនេះឧត្តមគតិជាជាពលរដ្ឋល្អ កូននឹងចងចាំមិនដាំលោកពុកជានិច្ចយ៉ាលោកគ្រូពេទ្យខ្ញុំបានគ្រប់ថ្លៃអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតដែលលោកគ្រូបានជួយសពគ្រប់បែបយ៉ាងតាំងពីថ្វាយឆ្នាំពេទ្យគ្រូអូដប់តលោកពុកខ្ញុំបាននេះទៀតតែលោកគ្រូតាំងពីពេលនេះតទៅខ្ញុំបានពិតជាឯកោណាស់ កុំគិតដូច្នេះណាចិត្តជីវិតគឺវាអញ្ចឹងឯងមានជីវិតមានភ្លើងតែមានក្តីសង្ឃឹមក៏គុំទៅមានប្រជុំនាងឧបសគ្គលើមុខហើយសំលឹងរំគិតអល់អាំងបោះជំនឿឲ្យជឿជាក់អ្នកនឹងឆ្លងបានដល់ហើយ ខ្ញុំចិត្តមកស្មងសល់អូពេកហើយគ្មានអ្វីប្រៀបបានឡើយភ្លេចមិនបានខ្ញុំនឹងតាំងចិត្តសាងក្បូនជីវិតមិនរសាន់ទៅឥតន័យ ត្រូវហើយកើតមកជាកូនប្រុសតាមទ្រូង5ហាត់កុំអស់សង្ឃឹមនិងកុំហូចចិត្តសោះណាខ្ញុំបានសរសេរជំរាបជូនទៅលោកឪពុកលារួចអស់ហើយ។ ខ្ញុំធ្វើទៅតាមបណ្ដាំរបស់លោកឪពុកនេះណាអឺខ្ញុំសង្ឃឹមថាលោកនឹងជួយធរៈរកការងារឲ្យបានធ្វើណា បាទអរគុណណាស់លោកគ្រូពេទ្យចាំខ្ញុំបានរៀបចំទឹកដាក់ធានឪពុកវិញហើយខ្ញុំបាននឹងធ្វើដំណើរទៅ នេះសម្បត្តិនិងសហុយខ្លះសម្រាប់ធ្វើដំណើរឯងយកចុះណា បាទអរគុណណាស់លោកគ្រូពេទ្យអរគុណខ្ញុំសូមលាលោកគ្រូពេទ្យសិនហើយពូពូវាសួរពូ ជំរាបសួរ ពូមានស្គាល់ផ្ទះលោកលួងរតនសម្បត្តិទេពូ យីក្មួយមនុស្សមកស្រុកកប៉ៃលិននេះណាអ្នកណាមិនស្គាល់លោកឬចុះក្មួយទើបតែមកដល់ហ៎ បាទខ្ញុំមកពីបាត់ដំបង អូអញ្ចឹងបានជាមិនស្គាល់ណែចាំពូប្រាប់ណាក្មួយដើរទៅត្រង់ប្រហែលជា500ម៉ែត្របត់ស្ដាំបត់ស្ដាំរួចក្មួយមើលខាងជើងឃើញគេសរសេរអក្សរធំធំលើស្លាកថាគ្រឹះស្ថានលួងរតនសម្បត្តិគឺផ្ទះនឹងហើយ បាទអរគុណច្រើនហើយពូអរគុណច្រើនពូខ្ញុំលាសិនហើយពូ ទៅចុះក្មួយ ពូផ្ទះនេះជាផ្ទះរបស់លោកលួងរតនសម្បត្តិមែនទេពូ អូផ្ទះនេះជាផ្ទះរបស់លោកហើយអូយចុះក្មួយសួររកលោកមានការអីដែរក្មួយ បាទខ្ញុំមកពីបាត់ដំបងមកសូមជួបបដិជគុណ អូមកបាត់ដំបងហ៎ បាទពូ អឺចៅដល់ណាក្មួយលោកទៅអញ្ជើញមកក្រៅមុននឹងបន្តិច បាទ ហ្នឹងហើយបើក្មួយចង់ជួបលោកក្មួយចាំទៅនេះសិនទៅណា បាទពូ ចាំពូទៅជម្រាបលោកសិន បាទ ជម្រាបប្រសាទទៀត អ៊ីកាអីសោះ មានក្មេងប្រុសម្នាក់ចង់ជួបទៀតប្រុស អូចាំផងឯង អនុញ្ញាតឲ្យជួបទេទៀត ឲ្យគេចូលមក បាទពួយ បាទ លោកអនុញ្ញាតឲ្យជួបអីមក បាទ ជំរាបទៀនគឺក្មេងប្រុសម្នាក់នេះហើយដែលចង់ជួបទៀនប្រុស ច្បាស់សូមគោរពប្រណិប័តទៀន មួយឯងមកពីណាត្រូវការមកជួបនឹងអ៊ំនេះមានការអី បាទខ្ញុំបាទនាំសម្បត្តិពីលោកគ្រូពេទ្យស្អាតមកជូនបដិជគុណ អូទូពេទ្យស្អាតក្មួយរបស់ខ្ញុំហ្នឹងឯង របស់ទៀនប្រុស អើលឯណាសម្បត្តិ នេះសម្បត្តិទៀនប្រុស យើងកាយស្អាតបានដូចជាក្មួយឯងនេះអ៊ំជឿថាមួយមិនអាចទ្រាំទ្រនឹងការងារដ៏ធ្ងន់ធ្ងរនេះបានទេមួយច្បាស់ជារត់ទៅផ្ទះវិញហើយណា ខ្ញុំបាទនឹងខិតខំតស៊ូធ្វើឲ្យបានទៀនប្រុស យើងយល់ឃើញចិត្តថាពិតរូបអ្នកជាងទ្រាំមិនបានអិញថាប៉ុន្មានមិនសម្រាប់ថារបស់អ្នកអើយតែត្រូវរែកគុណត្រូវទ្រាំអត់ធន់ មនុស្សធ្ងន់រឹងទ្វេអ្នកទ្រាំបានទេខ្លាចចិត្តតែលួចរំវិលវៃសូមទៀនសំដុកព្រោះខ្ញុំជាមនុស្សមិនគួរព្រួយភ័យហើយអើយសន្យាមិនអ្វីស្រាលធ្ងន់លេចក្តីស៊ូបដូរឲ្យបានអើយខ្ញុំបាទតាំងចិត្តថានឹងខិតខំធ្វើការជុំបដិជនឲ្យខានតែបានទោះបីជាកិច្ចការនោះធ្ងន់ធ្ងរយ៉ាងណាក៏ដោយតាមតែបដិជនមេត្តាផងចុះទៀនប្រុស មីងចាខ្ញុំត្រូវទាំងអស់នេះទៅធ្វើមុនទៅចាំខ្ញុំផ្លាស់សម្លៀកបំពាក់រួចចាំខ្ញុំទៅស្លណាចាណា រីកូនមកពីផ្សារវិញហើយហ៎ ចាប៉ា មកណែមកផ្លែតមើលកូនថ្ងៃនេះប៉ាបានកម្មករថ្មីម្នាក់ចូលមកធ្វើការទៀតហើយណាកូន ចាប៉ានេះហ៎អ្នកដែលចូលធ្វើការថ្មីនោះ ចៅចិត្ត ព្រះអង្គទៀនប្រុស នេះគុណរីកូនស្រីតែមួយគត់របស់ខ្ញុំ ខ្ញុំបាទសូមគោរពប្រណិប័តទៀន ប៉ាណៃឈ្មោះអីឈ្មោះថាចៅចិត្តអញ្ចឹងហ៎ ពោះចៅចិត្ត ក្រោកឈរឲ្យខ្ញុំមើលបន្តិចទៅមើលរួចហើយបង្វិលខ្លួនឲ្យខ្ញុំមើលផងបង្វិលភ្លាមទៅ នារីកូនកូនឲ្យគេឈរបង្វិលខ្លួនឲ្យមើលមើលតែរើសគោរើសក្របីអញ្ចឹងអាកូន អើមនុស្សនេះមានតែចិត្តតែដឹងរូបរាងមិនគួរឲ្យទុំចិត្តស្គមហើយសង្វិនដោយកងកែមខែប្រាំងទោះខំអាងអួតថាខ្លួនឯងខ្លាំងដូចតីខែប្រាំងដូចចិញ្ច្រាំងអន់ទឹក ជ្រាងអន់ទឹក មើលចុងសឹងស្លងគួរអនិច្ចាអសងរូបាធ្វើការងារក្រឹកប្រាប់មិនកើតទេពុំទេគុំនឹករៀបដោយកូនរឹកដោយទឹកអាភៀនអើយទឹកអាភៀន មនុស្សត្រង់មិនអាចទុកខាលោកបានឯមនុស្សស្គមប្រានមិនប្រកបថាគ្មានមនុស្សធំគាត់ខ្លាំងមិនអាចខ្លាំងបានឯខ្ញុំស្គមប្រានធ្វើការបានដូចគេឯងអើយដូចគេឯងខ្ញុំបានស្គមតែប្រានទេតែអាចធ្វើការបានដូចជាគេឯងចឹងទៀន ណចៅចិត្តគេនិយាយត្រូវកូនមិនត្រូវមើលងាយគេទេណាកូន ប៉ាចុះបើខ្ញុំមើលឃើញថាគេនោះគាត់ជាស្គមមែននោះ តាហើយកូនមើលចូលទៅប្រាប់សួនឲ្យគេរៀបចំដាំបាយទឹកឲ្យច្រើនជាងសពម្ដងទៅណាព្រោះថាថ្ងៃនេះយើងបានកម្មករស្គមបីម្នាក់ចូលមកធ្វើការទៀតហើយណាកូន ចាស់ប៉ាត្រូវហើយយើងនឹងដើម្បីឲ្យច្រើនច្រើនដើម្បីញ៉ាំទៅឲ្យឆាប់ធាត់ អឺសុនសុនឯងមើលនាំចៅចិត្តទៅរកកន្លែងសម្រាប់ឲ្យដូចកម្មករដទៃទៀតទៅណាថ្ងៃស្អែកយើងនឹងបញ្ជូនគេឲ្យទៅដងពោបាញ់ស្រាប់បានទេ បាទទៀន ទៅចុះ បោះមួយតាមពុក បាទពុក ខ្ញុំក៏ចាត់ស្បាយទេរួចនេះថាស្បាយស្បាយមិនទៅ មីងណាមីងមើលនោះព្រះច័ន្ទឆ្លងឡើងត្រង់ស្អាតណាស់ តាន់យប់ទៀតតែតែខ្ញុំចំណាំមើលតែតោមនេះតោមនេះគេតែងតែទុកលើកដល់យប់យប់ជ្រៅហ្នឹងអូយឥឡូវគេផលិតតែហ្នឹងតោមតោមនេះតោម តូបណាអញ្ចេះ តោមកលីនាងនេះឥឡូវគេផលិតតែហ្នឹងបានតែថាយប់ជ្រៅហ្នឹងណា តូបកលីហ្នឹងហ៎ ចាហ្នឹងឯង ហឹមមិនដឹងឈ្មោះថាចៅច័ន្ទ អូចៅចិត្តហ្នឹងឯងតែខ្ញុំឆ្លល់ដែររូបរាងល្អស្រស់បោះដែរមិនក៏មកធ្វើកលីជីកត្បូងគេអញ្ចឹងណោះ កោតតែមីងសរសើរគេទៅរួចសម្រាប់ខ្ញុំគ្មានចូលចិត្តអីបន្តិចនោះទេ មិនបាននាងស្អប់គេមែន ព្រោះថាចំពោះមុខខ្ញុំមិនដឹងអីគ្មានចេះគោរពដល់ខ្លាញ់ពេលខ្លះមិនគិតថាគេនេះជាចវាយនាយរបស់ខ្លួននោះទេ មែនហើយថ្ងៃមុនខ្ញុំឃើញឈរនិយាយជាមួយនាងតែពីរនាក់ទេនិយាយត្រង់ទៅត្រង់មកគ្មានការគោរពអីបន្តិចសោះ តែគេជាមនុស្សចេះរៀបពាក្យនិយាយតនសម័យទំនងជាអ្នកចេះដឹងច្រើនតែខ្ញុំស្អប់មិនចង់ជួបមុខគ្រាន់តែចង់ឃើញ អី តាប់គេតាប់គេនិយាយតែប៉ុណ្ណោះ នឹងចង់ជួបមុខតែចង់ឃើញអូយអាពាក្យពីរម៉ាត់ហ្នឹងវាខុសគ្នាត្រង់ណាទៅណោះ មីងមីងមានលឺអីទេ លឺតា សំលេងខាងនេះគេដឹងអីមិនមែនទេ ទេទេលឺជ្រុងនេះនេះនេះហ្នឹងហើយ មីងទៅសួរបន្តិចទៅ អីទៅសួរអីមកជ្រៀងឌឺដល់អីគេដល់យប់ហ្នឹងកុំទៅដល់តបានចិត្តទេ ត្រូវហើយត្រូវមិនត្រូវអីស្ដីឲ្យត្មងទៅមកច្រៀងអីកណ្ដាលត្រៀមបែបនេះ អត់មែនចិត្តទៅណា ទៅទៅមីង អូអូខ្ញុំហ៊ានដាក់គេទេនាងជីច្បាយនាងមានសិទ្ធនាងទៅដាក់ខ្លួនឯងទៅ ហឹមមីងគ្រាន់តែខ្ញុំប្រើប៉ុណ្ណឹងក៏មិនបានដែរ តែក៏ទៅដែរចុះអឺម្ចាស់តោចាស់តោបាត់ទ្វារចាស់តោ ហៅហៅឲ្យចំចំឈ្មោះទៅ វាភ្លេចហ្នឹងណា ហឹម អី ឈ្មោះថាចៅច័ន្ទ អូចាស់ចិត្តចាស់តោអឺចាស់តោចាស់ចិត្តបាត់ទ្វារយេអឺដេកទៅគេងាប់ចឹង ហឹមចៅច័ន្ទ បាទ បាច់ក៏ច្បាយហៅមិនឆ្លើយហ៎ អូពីណារកអី ស្ដាប់ពាក្យច្បាយប៉ុណ្ណឹងមិនបានទេ អូសុំទោសអត់ខ្ញុំបាទអត់ឆ្កៀវបន្តិចសិន យឺតយ៉ាវដល់ហើយ មែនអូនទៅទិញទៅកំទៅតែកតា ដេកនោះដេកមិនដែលបានដេកទេ តិចស្អីជឿបាច់ អឺខុនណារីអញ្ជើញអង្គុយទៀន សំដីដូចជាចោលដងតំដងនិយាយឡើងខុននារីខុននារី បាទអញ្ជើញអង្គុយស្វាយ ហៅខ្ញុំថាខុនខុនទៅបានហើយ បាទបានខុនអញ្ជើញមកលេងដល់តូបខ្ញុំអញ្ចឹងខ្ញុំបាទពិតជាត្រេកអរណាស់ចាត់ទុកដូចជាទទួលបានកិត្តិយសយ៉ាងខ្ពង់ខ្ពស់បំផុតហើយ អ្នកណាថាខ្ញុំមកលេង មែន អូមិនមែនមកលេងទេអញ្ចឹង ហ្នឹងហើយ អូចុំអញ្ចឹងខុនអញ្ជើញមកមានការអីអញ្ចឹង អ្នកណាច្រៀងអំបីមិញហ្នឹងហ៎ អីច្រៀងច្រៀងឯណា ច្រៀងអំបីមិញហ្នឹងមិនក៏មកធ្វើភ្នែកបូកន្លងដាក់ខ្ញុំអញ្ចឹង អេអត់មាននរណាគេច្រៀងទេខុនខ្ញុំបានកំពុងតែទទួលទានភ្នែកលោកយ៉ាងស្កប់ស្កល់តា ហ៊ានកុហកខ្ញុំផងហ៎ ខ្ញុំមិនបានកុហកទេខុនខ្ញុំបានពិតជាមិនចេះច្រៀងពិតមែនណាខុនខ្ញុំមិនបានច្រៀងនោះទេ សំដីជាជារងរូគូខ្នាញ់ច្រៀងអំបីមិញក្រឡាវិញធ្វើមិនដឹងគាត់ថាប្រកាយតែបែមកមើលភ្នែកស្លឹងមិនបាញ់ខំប្រឹងឡាបុនធ្វើអ្វី ចៅវាយកុំចោតកុំខឹងកុំស្អប់ខ្ញុំមិនបន់រាប់បងវាយកេញកែធ្វើអីសូមតែសន្តោសមេត្តាអាណិតប្រណីសូមទានអភ័យសន្តិទុំសា គុណខ្ញុំខ្ញុំពិតជាមិនបានជ្រាបពិតមែនណាគុណ តែក្នុងតូបហ្នឹងមានតែអ្នកឯងម្នាក់ឯងបើអ្នកឯងមិនជឿនឹងទេមានតែខ្មោចជ្រាប ស្អប់មនុស្សចចាស់អញ្ចឹងតា មែន ខ្ញុំបាទបានជម្រាបគុណហើយថាខ្ញុំបាទនេះមិនចេះច្រៀងទេបើខ្ញុំបាទចេះច្រៀងមែនខ្ញុំបាទនឹងច្រៀងជូនគុណស្ដាប់ឥឡូវហ្នឹងណា មនុស្សអីនិយាយខ្មែរស្ដាប់គ្នាមិនបានសោះអញ្ចឹង ស្ដាប់បានចេះស្ដាប់មិនក៏និយាយឆ្ងល់ឆ្លងគ្នាបានអញ្ចឹង បានណាមីង ចា ទៅផ្ទះវិញ មក គុណគុណគុណ យ៉ាងម៉េចចាច់ចុយ គុណបញ្ញាអញ្ជើញទៅណាទៀត ខ្ញុំខ្ញុំទៅផ្ទះមកតាមខ្ញុំធ្វើអីទៅ ដើរតាមសំទុះព្រោះខ្ញុំបាទបានធ្វើឲ្យគុណខឹងខ្ញុំខ្ញុំបាទភ័យណាស់ទៀត ណែមិនក៏តាមគេសត្វម៉េះគេដេញប៉ុណ្ណឹងហ្នឹងមិនក៏ថយតិចទៅ អឺមីងមីងគុំបដិញខ្ញុំមីងមិនមែនសុំទោសជំនួសខ្ញុំបានទេណាមីង មីងប៉ុណ្ណឹងបានហើយមីងទៅអង្គុយត្រង់នោះជាមួយខ្ញុំហើយអ្នកវិញអង្គុយនៅលើស្មៅហ្នឹងហើយ តបមក មានអីចង់និយាយក៏និយាយមកចុះហើយបើចង់សុំទោសក៏ប្រាប់ឲ្យអស់មកណា បាទគុណគុណមិនគួរយកទោសៈក្តៅក្រហាយដែលជាវត្ថុមិនបរិសុទ្ធមកដាក់ក្នុងខ្លួននោះទេតែគួរសម្រាំងដួងចិត្តឲ្យស្អាតបរិសុទ្ធដើម្បីទទួលអបអរធម្មជាតិដែលល្អល្អនៅជុំវិញខ្លួនគុណក្នុងពេលនេះគុណគុណមើលនេះបុប្ផារីកគ្រប់ពណ៌កំពុងបានស្រទាប់រងចាំទទួលទឹកសន្សើមព្រមទាំងរស្មីដួងច័ន្ទដែលបំភ្លឺមកយ៉ាងស្រទន់ឬមួយក៏គុណមិនចូលចិត្តនឹងធម្មជាតិល្អល្អដូច្នេះទេគុណ ហើយក៏មិនចូលចិត្តណាស់តែស្អប់មនុស្សឈួតដែរ មនុស្សដែលឈួតវង្វេងយើងមិនត្រូវប្រកាន់ខឹងស្អប់គ្នានោះទេតែគួរមានចិត្តអាណិតសង្វេគពីវាសនាអាក្រក់របស់គ្នាតែវង្វេងលែងស្គាល់ខុសលិចអត់ត្រូវ មនុស្សឈួតមែនតើហើយក៏មិនអាណិតណាស់តែស្អប់មនុស្សធ្វើឈួតនោះទេ មនុស្សឈួតពិតក្តីឬក៏មនុស្សធ្វើឈួតក្តីអ្នកទាំងពីរប្រភេទនេះសុទ្ធតែអារម្មណ៍គ្នាមិនល្អព្រោះមានរឿងកង្វល់មកជ្រៀតជ្រែក មីងនៅភាំងដល់ណាទៀត មិនសប្បាយចិត្តចង់អង្គុយនឹងបានទេលោកអើយជាតិចង់រត់ចេះនោះមក អឃើញទេខ្ញុំកើតតែខុនមនឹកស្ដាយរង្វង់ខែទេតែមកយប់បាត់បន្តិចមកយប់បាត់បន្តិចបើរូបខ្ញុំជាខុនមានទ្រព្យសម្បត្តិបរិបូរណ៍គ្មានកង្វល់នៅក្នុងជីវិតម្ល៉េះខ្ញុំអង្គុយពិនិត្យរង្វង់ខែនេះឲ្យបានអស់ចិត្តរាល់រាល់រាត្រីហើយមានតែដួងខែនេះហើយដែលជាគូវិភាសាគ្នាយ៉ាងកក់ក្ដៅបំផុតទៀតផង អង្គុយទៀតទៅហើយលោកអើយមិនដឹងចេះលោកខែណាចេះនិយាយគ្នាទេលោក គុណយល់ដូចខ្ញុំចឹងទេ ហើយក៏មិនយល់ យល់ដូចគ្នាទៀតអូមើលទៅយប់នេះចាស់ចិញ្ចឹមភ្លឺហើយមើលទៅ អូអឺគុណអត់ទុកអឺតាំងពីខ្ញុំមកនៅបំរើគុណដូចជាមិនដែលឃើញម្ដាយគុណសោះ ពីយ៉ាងមួយចិត្តឆ្ងល់រហូតចឹង ខ្ញុំគ្មានម្ដាយនោះទេ យីចម្លែកតើបើគុណគ្មានម្ដាយទេគុណខាតមកមិនបានហ៎ ណែមនុស្សអីក៏ល្ងងបែបនេះពាក្យថាគ្មានម្ដាយបានន័យថាគាត់អនិច្ចកម្មបាត់ទៅហើយយ៉ាងម៉េចស្ដាប់បានដែរអត់ទេ បាច់ប៉ុណ្ណឹងមិនយល់ទេអា បាទស្ដាប់បានហើយទៀតតែយ៉ាងណាគុណមានវាសនាខ្ពស់ខ្លាំងណាស់ចំណែកខ្ញុំបាទជាមនុស្សឯកាគ្មានឪពុកគ្មានម្ដាយកំព្រាតោកយ៉ាតស៊ូរស់យ៉ាងលំបាកវេទនាមានពេលខ្លះខ្ញុំអត់បាយពេញមួយថ្ងៃក៏មាន ចុះមករស់នៅទីនេះបានសុខស្រួលហើយឬនៅ បាទមកនៅទីនេះបានសុខស្រួលណាស់ខុនមានកូនតូចតូចមួយគ្រាន់តែជ្រកមានប្រាក់ខែចាយខ្លះមិនព្រួយដាច់ពោះស្លាប់ប៉ុន្តែឥឡូវត្រឡប់ទៅជាភ័យព្រួយទៅវិញ ព្រួយ ព្រួយព្រោះបានធ្វើឲ្យខុនខឹងមិញព្រួយខ្លាចក្រែងខុនដេញលែងឲ្យខ្ញុំបានធ្វើការនៅទីនេះទៀត បើនិយាយឲ្យស្រួលស្ដាប់គ្នាទៅ មាននរណាគេថាអី អូបបៃលិនបើបបៃលិននៅតែមានមេត្តាដល់ខ្ញុំបាទជានិច្ចទៅខ្ញុំបាទមុខជាសុំផ្ញើឆ្អឹងនៅតំបន់នេះរហូតហើយ យេចបាយនឹងអ្នកយើងមេត្តាឲ្យជ្រកកោនផ្ដល់ការងារឲ្យធ្វើមិនដឹងគុណទេបែរជាដឹងគុណបបៃលិនឯណាទៅវិញយី ណាស់ហើយអឺយប់ជ្រៅណាស់ហើយគុណអញ្ជើញទៅសម្រាប់ចុះកុំនៅហាទឹកសន្សើមយូរពេកនាំឲ្យឈឺណា មែនតោះឡើងទៅលើផ្ទះវិញ ពវទឿនមួយថ្ងៃចង់ទៅវិញបានតាគាត់ចិត្តនិយាយភ្លាមផ្លែតហ្មង មីងខ្ញុំមិនដឹងថាគេនោះមានស្អីនោះទេព្រោះរាល់ពេលដែលគេនិយាយខ្ញុំចេះតែស្ដាប់ហើយព្រមធ្វើតាមខ្ញុំមិនយល់ខ្លួនឯងនោះទេ ធ្វើដូចកូនស្ដាប់ប្រកបម៉ែឲ្យបានល្អចឹង មីង ប៉ុន្តែខ្ញុំបាទមិនសូវជាចេះជួសជុលច្រើនប្រហែលទេខ្ញុំបាទចេះតែបន្តិចបន្តួចថ្ងៃទៀត ចៅចិត្តខ្ញុំយល់ពីចៅចិត្តច្បាស់ណាស់តែខ្ញុំត្រូវការមនុស្សប្រភេទនេះរីឯការងារមួយចំនួនទៀតខ្ញុំបានផ្ដាំទៅមុនរីរួចរាល់អស់ហើយណាតែខ្ញុំត្រូវទៅជួបលោកបលាំងសូមចៅចិត្តជួយការងារនារីផងណា ព្រះបាទទៀង លោកប៉ែគាត់ទៅមុនហើយឯង បាទដែលជគុណអញ្ជើញហើយទៀងអូគុណខ្ញុំបាទអឺទៅចាំនៅអាឡានគុណទៅចាំនៅអាឡានដែរទេ អ្នកណាថាខ្ញុំចាំនៅឡើយ អញ្ចឹងគុណចង់ចាំនៅទីនេះរហូតទៅអី អ្នកណាថាខ្ញុំចាំនៅទីនេះ យីមិនចេះនៅចាំទីនេះក៏មិនចាំហើយទៅចាំនៅឡានក៏មិនទៅព្រោះចុះខុនចង់ទៅណាវិញ មកតាមខ្ញុំមកយ៉ាងម៉េចនៅចាំទីនេះហើយអញ្ចឹង អីមិនចេះម្ដងឲ្យទៅតាមហើយម្ដងឲ្យចាំនៅទីនេះទៅចង់ធ្វើអី ហត់នេះកាន់ទៅ កាន់តាណាទៀន ទៅផ្សារ ឲ្យខ្ញុំកាន់តែច្នៃដើរតាម ហើយមិនក៏ថាមិនបាន នរណាប្រាមនុស្សប្រុសឲ្យកាន់តែច្នៃដើរតាមមនុស្សស្រីអញ្ចឹង គេដើរពេញហ្នឹង ទេមិនកើតទេខុន មិនកើតស្អី កាន់តែច្នៃមិនកើតនោះទេក្នុងបំរាបានចាបានចែងកំណត់មនុស្សប្រពិតប្រកបមិនត្រូវបែបបត់ឡើយណាដល់កាន់កាញ់ច្នៃមុំគេឯងសម្ញែងតាមសារខូចគេឈ្មោះខូចប្រសង្ហាគេសោចគេថាតាមផ្លូវរូបគុណជាម្ចាស់ខ្មាពីអាស្រូវសូមគុណកែដងត្រូវគុំឲ្យខ្ញុំត្រូវគេសោចគេថា ខ្ញុំយល់ជាកូននេះគេកាយពងវៀងមិនបាច់ប្រាំងមកច្រៀងចំរៀងដែលឥតខ្លឹមសារមើលប្រុសគេឯងតាគាត់ខ្លាចគេទិញពេញសាលេចមិនឃើញគេសួរគេថាគុំថាចង់កិនតដៃពងវៀងពងវៀងជាទៀននៃចូលអ្នកប្រញាប់ថ្មីមានថ្មីមកអាបយើងណា សូមអាណិត អមតើបង ប្រុងទៅផ្សារ តាមយើងគ្លៀង ខុនខុនខុនសំសិន បាទទឹកខ្នោតខ្ញុំនេះកែមកជាបើញ៉ាំពីរនាក់ញាក់ចិញ្ចើមអ្នកគ្នាបើញ៉ាំម្នាក់ឯងអោបពោះរងាណែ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 បើញ៉ាំមានគ្នាណែអែមហើយតែជាផងទឹកខ្នោតទេថាសាច់ជោគសាច់ជោគអាទឹកខ្នោតសាច់ជោគទីម៉េចទីម៉េច ណែទឹកខ្នោតខ្ញុំណាដាក់ពីដើមថ្មីថ្មីកំញៀតប្រុសស្រីជួយជាវិសារស់អែមត្រជាក់នេះពងភ័ក្រនេះស្រស់ថ្លា ក្រេបរួចកែណាកាយានឹងវារឹងមាំ ចាំបាច់ណាចា អីណែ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 អាណែអាសេអាលោកស្រីមកជួយមកឲ្យយកយកឡើងណាអរស្រីជួយយកទាំងអស់មកអេក្មួយមកខ្នោតទេក្មួយ មួយលំមួយលំឲ្យយកទាំងអស់មក ទៅទឹកស្នោត អូឲ្យថាមួយលំខ្ញុំមកអលក់លក់អស់លក់អស់ យកទាំងអស់ហ្មង អស់លក់អស់លក់អស់គេពីសែបបួលក់អស់លីងលក់អស់លីង ក៏គិតទៅលក់ទៀត លក់អស់ហើយបាទទឹកមួយលំអស់មួយលំទឹកទឹកយកសនសនអាទីឡៃទីឡៃអា停嘅停嘅 ខ្ញុំទិញច្រើនមែនគុណ អាស្រីជួយទិញអី រអ៊ូរទាំច្រើនណាស់ចង់តែប៉ុណ្្នឹងសោះកាន់ឲ្យស្រួលណាកុំឲ្យធ្លាក់ឲ្យសោះខ្ញុំចង់ដើរតែបន្តិចទៀត អាស្រី មែន ខ្ញុំទិញប៉ុណ្ណឹងបានណាទិញច្រើនហើយគុណ ត្រៃនឹងខ្ញុំអូចាតាខ្ញុំចង់ទិញត្រីរស់អាធំធំយកទៅស្ងោរជ្រក់ចិត្តឯងជួយទៅតថ្លៃខ្ញុំបន្តិចទៅណា គុណខ្ញុំបានមិនចេះតថ្លៃនោះទេតាមមួយខ្លាចទិញមកថ្លៃពេកគុណបន្ទោខ្ញុំទៀតហើយបើរណីនរណោពេញតែខ្លួនចឹងទិញមិនកើត តថ្លៃនឹងមាត់មិនមែនតថ្លៃនឹងដៃឯណា គុណតថ្លៃខ្លួនឯងទិញខ្លួនឯងហ្មងទៅគុណ មកភ្លាមមកនោះ អាលោកស្រីជួយទិញទីឡៃទៀតអាហាលក់លក់ នេះត្រីនេះទៅខ្ញុំចង់បានត្រីរំនេះដែរ អូខេ នៅឆ្ងាយម្ល៉េះ ឃើញមិនថាទិញត្រីរស់ហើយមិនចេញត្រីងៀតចឹង ទិញទាំងអស់ណា ឡៃមកទៀត តបានច្រើនណាស់អត់ស្រួលណាអូយកនេះទៀត អូយក បានហើយខ្ញុំទិញប៉ុណ្ណឹងបានហើយ ខ្ញុំទៅមុខបន្តិចទៀត ប្រាប់ខ្ញុំហើយគុណ អត់ទៅមកពីស្គាល់ គុណទិញប៉ុណ្ណឹងបានហើយគុណ យ៉ាងម៉េចហើយចាំឲ្យលឿនឡើងមកមិនដឹងជាស្អីនោះទេ ប្រាប់ឲ្យគុណដើរវិលចុះវិលឡើងត្រឡប់ត្រលិនវិលវងពេញតែផ្សារមកខ្ញុំហើយបើចឹងគុណជួយកាន់ខ្ញុំខ្លះផងទៅចឹង ដាក់ចាំមកខ្ញុំចាំខ្ញុំប្រាំគ្រាន់តែប៉ុណ្្នឹងក៏ល្ងងដែរត្រីនេះលើកទៅមកឲ្យខ្ញុំកាន់នេះឆ្អាបណាស់ណាដាក់របស់ទាំងអស់នេះលើកកគ្នាទាំងអស់មកហើយជួយលើកគ្នាខ្ញុំលើកមិនរួចទេលើកទូលត្មងទៅ អូបានឲ្យខុនធ្វើដូចលមុនទៅស្រួលជាង បានហើយខ្ញុំចាំទៅឡានវិញព្រមតែប៉ុណ្្នឹងសោះដូចត្រង់យ៉ាប់ដល់ហើយមិនក៏មិនទម្លាក់លើក្បាលខ្ញុំតែម្ដងតា ខុនខុនចេះតែបន្ទោសខ្ញុំហើយខ្ញុំបានវាធ្ងន់ពេកបានចេះតែលាក់ទៅនឹង ខ្លួនណាឲ្យប្រយ័ត្នសម្ដីបន្តិចផងកុំនិយាយដាក់ខ្ញុំបែបនេះ ទៀនប្រុសទុំហៅបើគ្រាវឲ្យចំចំឈ្មោះតែម្ដងទៅខ្ញុំបានឈ្មោះចិត្ត ខ្ញុំចង់ហៅយ៉ាងម៉េចក៏បានត្រៃតែនឹងខ្ញុំមិនដែរ បាទជើញចវាយចង់ហៅយ៉ាងម៉េចក៏ហៅទៅចឹងខុនដល់ណាដើរពីក្រោយប្រជាជន អូគឺជាលោកបលាប់ស្រុកយ៉ាងម៉េចចិត្តមិនដែរស្គាល់ទេ បាទខ្ញុំមិនដែរស្គាល់ទេខុន ចិត្តដែរបើអញ្ចឹងចិត្តឆាប់យកអ្វីបានទាំងអស់នេះយកទៅឡានមុនទៅណាចាំខ្ញុំជួយលើលឿនឡើងនៅមើលអីទៀតនេះយកទៅទៅไป ខ្លួនទិញរបស់របររួចអស់ហើយ ចា៎ បើអញ្ចឹងយើងគួរតែប្រញាប់ធ្វើដំណើរទៅតាកូនត្បិតចម្ងាយផ្លូវទៅវែងឆ្ងាយណាស់ ណាមួយប៉ាមិនបានដាក់កំភ្លើងមកជាមួយផង អូ ខ្លាចក្រែងមានបញ្ហាតាមផ្លូវតកូននេះលោកបាឡាន់ស្វាគមន៍លោកទៅតកូន ជំរាបសួរលោកបាឡាន់ បាទជំរាបសួរធន អត់ទៅលោកលោកមានបានដាក់កំភ្លើងមកដែរទេ អូបាទដាក់មកដែរតាគុំគុនគុំព្រួយ មានមួយដើមប៉ុន្តែក៏ល្មមហើយលោកបាឡាន់បើអញ្ចឹងយើងឆាប់ធ្វើដំណើរទៅតកូន ចា តោះ ឡានយ៉ាងម៉េចចេះ មិនចេះជីអាស្គាល់ឡានចង្រៃយកឯងបងឡាននេះភ្លើងភ្លើងចឹង ចែកចិត្ត ជី កុំបើកលឿនពេកចែក យើ ចិត្ត យើយើអូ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  ចែកចិត្ត អូអូ តែលោកបាឡាន់ជុំបានគ្នាខ្ញុំខលោកបាឡាន់ អូ អូយអូយចែកចិត្តមួយចាំបានបងយ៉ាងមិនដឹងចែកចិត្ត បាទទៀនប្រុសអំបញ្ញមិញបើខ្ញុំបាននឹងគេជើងកូនឲ្យងាកទៅចំពុកទេមុខជាបុកនឹងគុតឈើនោះមិនខានទៀន ជីដល់គាត់ឈើនឹងធំសម្បើមណាស់ អូទៀនប្រុសឡើងនៅឆេះហើយខ្ញុំបានចុះទៅមើលបន្តិចសិន អុយ អូ បាឡាន់ជុំជុំអត់ ចៅចិត្តនេះចាប់មែនរាល់លើកឲ្យតែនិយាយជាមួយលោកបាឡាន់ឡានមានបញ្ហារហូត ណែឯងឈប់នេះអំពេញមិញនេះឯងមានបំណងមែនទេប្រកបជាក់ច្បាស់ណាស់ថាឯងពិតជាមានបំណងតាមមែនទេ ខ្ញុំបានជម្រាបរួចហើយថាខ្ញុំបានកិច្ចនឹងគុតឈើទៅវាធ្លាក់ចំហុកខ្ញុំបានគ្មានបំណងទេទៀន ទូអើយល្អក៏គង់មិនប្រកបើគិចបើលាក់តិចចុងហុកតែម្ដងបាទណាស់ថាឯងពិតជាមានចិត្តពុំតើបំណងប្រាថ្នារបស់ឯងយ៉ាងណាទៅ លោកចោតលោកថាមិនដេចក៏បានអ្នកតូចទៀតប្រាំតែងបានអាស្រូវអ្នកធ្វើបានខុសអ្នកថាបានត្រូវទោះសទោះខ្មៅនៅមកថា លើរូបប្រហើនសំដីហានខ្លាមិនមើលខ្លួនថាឯងគឺជាអ្វីប្រអូនដុតឡើងអំកាលប្រកាយដងដៃថាណាយើងជាអ្វីតែស្ដីមិនរអា ពាក្យមិនពិត នឹងមកសា កុំមុសាលោកស្ដីបញ្ជួងដាក់ទុំឲ្យកើតអាស្រូវ យើងថាមិនត្រូវ ត្រូវហើយលោកស្ដីមុសា បានហើយការខិតខំប្រឹងជជែកគ្នានៅពេលនេះក៏មិនបានផលប្រយោជន៍អ្វីឡើយយ៉ាងមិនហើយចែកចិត្តអាចកែកុនទៅមុខទៀតបានទេ ព្រះបាទទៀនព្រំអស់ផ្លូវហើយហូចចំកន្លែងសំខាន់តែម្ដងតើតែដោះឲ្យជាងកលឹងទៅអាចធ្វើបានទៀត ប៉ាប៉ាអញ្ចឹងចឹងធ្វើយ៉ាងម៉េចទៅប៉ា បែនហើយកូនប៉ាក៏មិនដឹងគិតយ៉ាងម៉េចដែរទេ ទៀនប្រុសយើងតោងរងចាំនៅកន្លែងនេះសិនទម្រាំមានឡានគេមកដល់យើងនឹងសុំដោយសារគេទៅតែបើគ្មានទេយើងមុខជាត្រូវសម្រាប់នៅទីនេះមកយប់ហើយទៀន ប៉ាអញ្ចឹងបានន័យថាយើងត្រូវសម្រាប់ទីនេះមកយកមែនទេប៉ា បែនហើយកូនកូនមើលចុះប៉ាទីមកអ៊ូរសៀនទៅហើយបើយើងនឹងដើរទៅក៏មិនដល់ដែរណាកូនរីកូនមើលចាត់ចែងតាមបាយទឹកទៅណាកូន ចា ចាច់ចិត្ត ព្រះបាទទៀន មើលជួយរកអស់ភ្លើងនារីផងណា ព្រះបាទទៀន ខុនដល់ចុងក្រោយបង្ករួចភ្លើងក៏បង្កាត់ហើយដែរខុនត្រូវការប្រាក់ខ្ញុំទៅធ្វើអីទៀត ប៉ាអញ្ចឹងចិត្តឯងឆាប់ទៅយកផ្ទះឯងមកជៀនត្រីមកណាហើយមកយកមកឆាសណ្តែកផង ក្លាប់បាច់ខុនឲ្យខ្ញុំទៅរកផ្ទះអាណានេះកណ្ដាលព្រៃមិនមែនផ្សារទេខុន មនុស្សអីក៏ល្ងងបែបនេះចានដៃសំប៉ែតដែលទិញពីថ្ងៃមិញហ្នឹងយកមកទៅរួចស្រេចទៅហើយ អូមែនអូពុំនេះតបងសាច់ខុន អូចាអរគុណលោក អូខុនតើមានអ្វីឲ្យខ្ញុំជួយទៀតអត់អូខុន គឺ នេះប្រហែលជាខុនគិតម្ដងមកខ្វល់តែរឿងម្ហូបអាហារតែភ្លេចតាមបាយទុកពិសាជាការចម្បងត្រូវបំពេញ អូបាត់មែនចឹងអ្នកពិតជាគិតបានត្រឹមត្រូវ តែថាឥឡូវធ្វើមិនដេចវិញបានឆ្នាំងឯណាមកបំពេញខ្ញុំគិតពុំចេញថាធ្វើម៉េច តែគុណអើ ទៅរកឆ្នាំងឯណាបាននៅក្នុងព្រៃស្ងាត់ចឹងមានមហូបប៉ុណ្ណឹងទុកថាស្រេចបើទោះជារកបានតើធ្វើមិនដេចទឹកគឺជាកិច្ចនាំមកបាន គុណឆ្ងល់អីប៉ុណ្ណឹងរឿងកប៉ិចកំប៉ុងដាក់សាច់ធ្វើជាឆ្នាំងចាន រឿងហ្នឹងវាមិនសំខាន់ប៉ុន្មានបើទោះជារកបានចុះឯណាទឹកទឹកនៅឯណា ទឹកនោះមានអីទៅពិបាករកបណ្ដាលនាំខកឲ្យយើងការទឹកក្នុងម៉ាស៊ីនឡានយកមកប្រើការតាមស្លងជាឆាជាការស្រេច អូឃើញទេប្រាជ្ញអ្នកទាំងពីរដើរមិនទាន់ចែកចិត្តគេគ្រាន់រត់ភារកិច្ចវិញឆ្លាតគ្រាន់បើតែសម្រេចពុំនោះមិនស្រេចនាំគ្នាអត់បាយកណ្ដាលព្រៃនេះហើយណា គាត់មែននឹងបានកុំតែបានចិត្តនោះទេសំបីតែខ្ញុំក៏គិតមិនឃើញដែរ មានតែគ្រាន់បើស្អីវាទេគ្រាន់តែប៉ុណ្្នឹងនោះ តាហើយមិនដឹងបានហើយលើឆាប់វិញនាំគ្នាដូចគ្នាម្ដាយទៅជើងទៅណាកុំឲ្យថ្ងៃធ្លាក់ពន្លឺទាន់ ព្រះបាទទៀមក៏ ប៉ា គេមួយចូលទៅសម្រាប់ក្នុងរថយន្តជាមួយនឹងប៉ាណាកូ ចា គុណអឺគុណនៅក្នុងព្រៃស្ងាត់ចឹងគុណមិនខ្លាចទេ ចាខ្ញុំខ្លាចដែរស្មារតីរបស់មនុស្សស្រីតិចណាស់កុំថាឡើយនៅក្នុងព្រៃគ្រាន់តែនៅក្នុងផ្ទះស្ងាត់បន្តិចក៏ខ្ញុំខ្លាចដែរ អូចំណែកខ្ញុំមិនខ្លាចទេគុណព្រោះអីបាននេះจะចេញលែងជាមួយនឹងគុណចឹង ខ្លាចហើយខ្ញុំមិនចេះនៅនោះទេត្រឹមតែមួយម៉ោងសឹងមិនបានផងនេះដោយសារតែតលើតនោះទេ អូអញ្ចឹងបានសម្ដីថាគុណមិនសប្បាយចិត្តមែនទេគុណមិនសប្បាយចិត្តព្រោះមកពីគុណមិនចេះប្រចិត្តយេចូលតគុណដាក់ចិត្តទៅលើវត្ថុអ្វីមួយទៅនេះព្រោះគុណមិនសប្បាយចិត្តជាខ្ញុំចាក់ជាមិនខានណាគុណ ដែរកុំប្រហើនពេកប្រយ័ត្នខ្លួនតិចមកក្នុងភ្លុកភ្លើងហ្នឹង ចាំតែនិយាយអីហ្នឹង ដែរអំបិចមិនឯងចង់ថាអ្នកណា បាទខ្ញុំថាឲ្យសត្វប្រជីវទៀតវាឃើញសត្វល្អិតនិងមមាចកំពុងតែលេងភ្លើងវាក៏ឆាបចុះឆាបឡើងចង់ស៊ីសត្វល្អិតនោះជាចំណីតែវាភ្លេចគិតថានៅជាមួយនឹងសត្វល្អិតនោះមានភ្លើងដ៏សែនក្តៅនៅជាមួយតែស្រួលមិនស្រួលអាចនឹងស្លាប់បានណា យេឯងអីគុណមកអង្គុយអីឆ្ងាយពីខ្ញុំម្ល៉េះគុណមិនខ្លាចទេ គឺ ចូលអាកចិត្តស្អីយ៉ាងហ្នឹងកុំពុករឿងស្អីក៏សភោសភើសម្បើម្ល៉េះគុណឆាប់ឲ្យវាពុករឿងវាទៅ លោកបណ្ណាលោកមិនជ្រាបទេភ្លើងគឺជាអាវុធការពារខ្លួននៅក្នុងព្រៃព្រោះកាលណាដែលសត្វព្រៃឃើញភ្លើងវាមិនហ៊ានមកបាញ់យើងនោះទេពេលខ្លះចិនគេឆ្លាតជាងលោកម្ដងម្កាលដែរតាខ្ញុំនិយាយលេងទេខ្ញុំរកលាទៅសម្រាប់មុនហើយណា គុណគុណទូកៅតាគុណលាលាខ្ញុំទៅសម្រាប់មុនកើតចំណែកខ្ញុំបងតែធ្មត់ខ្លួនក៏មិនលក់ដែរ ចាស់លោកខ្ញុំចេះតែគេនឹងលក់ទៅព្រោះមិនសូវខ្លាចអូនិយាយអញ្ចឹងថាប់ឲ្យកំភ្លើងរបស់លោកមកខ្ញុំអត់ណាខ្ញុំយកទុកឲ្យចិត្តគេយាន តែតែគុណ អ่าឆាប់ឲ្យមក អូខ្ញុំយកទៅឲ្យបានអត់ អូមិនបាច់នោះទេឲ្យមកខ្ញុំអញ្ចឹងហើយលោកទៅសម្រាប់ចឹងណាកាប់ទៅ ចិន ចិន បាទគុណខ្ញុំបាទខំតភ័យនៅកន្លែងសាំចឹងត្រូវស្រែកហៅពីចម្ងាយដល់ខ្លួនកុំឲ្យលោកព្រលឹម រួចចុះព្រលឹងចិត្តឯងនេះឯងក៏តិចម្លេះអង្គុយសំកងសំលឹងមើលទៅភ្លក់ភ្លើងហ្នឹងតើមានបញ្ហាអីទៅ ពីញ៉ាំខ្ញុំមិនទៅណាឆ្ងាយទេគុណពីនៅកវលតាមនៅភ្លុកភ្លើងហ្នឹង រួចចុះវិញភ្លក់ភ្លើងហ្នឹងមានបញ្ហាអីខ្លះបានជាធ្វើឲ្យចិនសពតសពតម្លេះ មិនមានបញ្ហាអីធំដុំនោះទេមានតែអង្គុយគិតពីវាសនារបស់ខ្លួនតែកំព្រាអនាថានាំឲ្យអ្នកផងទេប្រមាថមើលងាយតែប៉ុណ្ណោះ អូប្រហែលជាចិនអាអន់ចិត្តណាស់អន្តកិរិយាខ្ញុំទេដឹង ទេខ្ញុំបានមិនដែរគិតរឿងនេះទេគុណ ចិត្តដែរកុំប្រកាន់ខ្ញុំអីធ្វើមិនបើខ្ញុំតែប៉ុណ្ណឹងនោះទេអូយាយអញ្ចឹងចិត្តមិនតន់ងងុយទេ បាទខ្ញុំមិនទាន់ងងុយគេទេគុណ ណែកំភ្លេងយកទុកបង្ការខ្លួនទៅនៅពេលដែលងងុយទៅដល់លោកបន្លាត់វិញម្ដងណាឲ្យមកយាមខ្ញុំរកទៅសម្រាប់សិនហើយ អេអឺនេះគុណអញ្ជើញទៅគេណា ចាព្រោះតែតកង់ឡានពីថ្ងៃមិញហ្នឹងដូចជាបើកឡានត្រឡប់ខ្លាំងពេក អភ័យទោសផងគុណគុណគុណខ្លាចទេមកគេងកណ្ដាលព្រៃយកស្ងាត់អញ្ចឹង ខ្លាចដែរតែសង្ឃឹមលើចិត្តឯងហើយ អូខ្ញុំក៏សង្ឃឹមលើគុណដែរអត់ពីគុណទៅខ្ញុំបានមិនហ៊ាននៅម្នាក់ឯងនោះទេ រួចចិត្តឯងនេះខ្លាចណាស់ទៅអី បាទមិនខ្លាចក៏ដូចជាខ្លាចម្យ៉ាងនៅអង្គុយស្ងាត់ស្ងាត់តែឯងអញ្ចឹងខ្លាចមួយលងលក់ទៅនាំឲ្យខូចការធំមិនខាន សំណាងល្អដែរដែលយប់នេះព្រះច័ន្ទភ្លឺខ្លាជួយបំភ្លឺឲ្យយើងមើលឃើញអ្វីអ្វីនៅជុំវិញខ្លួនបាន ត្រឹមតែជួយបំភ្លឺទេគុណតែប្រចាំក៏អាចជួយអបអរបំដអារម្មណ៍អ្នកមានទុកដូចជារូបខ្ញុំនេះផង ចិត្តគិតតែថ្មពីរឿងຕົកសោះរួចក្នុងចិត្តហ្នឹងកើតຕົករឿងអីទៅរឿងលុយកាក់អី មិនមែនទេគុណ រឿងរកស៊ី មិនមែនទេគុណ រឿងកំព្រាឪពុកម្ដាយមែន មិនមែនទេព្រោះរឿងនេះបានកន្លងមកជាយូរឆ្នាំមកហើយ អូនឹកឃើញហើយរឿងក្រមុំស្រុកសង្កែទេដឹង អូស្រុកសង្កែគុណខ្ញុំបាទអត់មាននឹកនេះបន្តិចសោះឡើយទីនោះគឺសម្រាប់តែគេអ្នកមានធនធានតែប៉ុណ្ណោះពីតត្រដូចជារូបខ្ញុំបាទនេះមិនមានអីគួរឲ្យជាប់ចិត្តបន្តិចទេគុណ រួចចុះស្រុកបបៃលិននេះផ្ដល់សេចក្តីសុខអីខ្លះដល់ចិត្តទៅ បាទស្រុកបបៃលិននេះផ្ដល់សេចក្តីសុខដល់ខ្ញុំបាទច្រើនយ៉ាងណាច្រើនតន់តែចង់នឹកផ្ញើឆ្អឹងនៅតំបន់នេះតែម្ដង រួចចុះបំអាំសុខហើយបាច់ឡើយក៏នៅតែព្រួយដល់ណាទៀតអូរឿងមួយក៏នេះនឹកអ្នកណាទេដឹង អីគុណគុណប្រើពាក្យអ្នកជំនួសឈ្មោះខ្ញុំបានដូចជាខ្ពស់ពេកសម្រាប់រូបខ្ញុំសូមគុណមានប្រសាសន៍ឲ្យខ្ញុំឲ្យដូចពីដើមទៅល្អជាង ខ្ញុំគប់ចិត្តនឹងប្រើពាក្យនេះណាស់វាមិនខ្ពស់ពេកជាពាក្យសុភាពកុសលអើតែអ្នកមិនតន់ឆ្លើយនឹងខ្ញុំទេណាស្រុកបបៃលិននេះផ្ដល់សេចក្តីសុខអីខ្លះដល់អ្នកទៅ បាទឲ្យច្រើនយ៉ាងណា ស្អីខ្លះ ឲ្យមុខរបររកស៊ីដែលសុចរិតដល់អាកាសធាតុដ៏ស្រស់បោះគួរជាទីត្រេកត្រអាលឲ្យសេចក្តីសុខឲ្យអិសរភាពនិង ស្អីទៀត និងសេចក្តីស្នេហា សេចក្តីស្នេហា បាទទៀតប្រុសសេចក្តីស្នេហាខ្ញុំបាទជាសេចក្តីស្នេហាដែលផ្ដើមកើតឡើងជាលើកដំបូងឲ្យដ៏បរិសុទ្ធពិតប្រាកដណាស់តែក្រែងថាសេចក្តីស្នេហារបស់ខ្ញុំបាទលួចផ្ដើមកើតឡើងតែម្នាក់ឯងខ្ញុំបាទលួចមានសង្ឃឹមតែឥតសង្ឃឹមថានឹងបានដល់ទីបញ្ចប់ រួចចុះអ្នកស្រឡាញ់អ្នកណា ខ្ញុំបាទស្រឡាញ់នារី នារី ខ្ញុំបាទស្រឡាញ់នារីម្នាក់ ខ្ញុំដឹងថានារីម្នាក់តែនារីម្នាក់នោះហើយណាហើយឈ្មោះអីទៅ ប្រេះពីផាយផាត់បកកាត់ស្រមោលយំជ្រៅចំស្រអែនទៅអែនតូទៅតាមរាតា ម្ដេចញ៉ាំគួចបងឆក់យកចិន្តាធ្វើឲ្យអរាសោកតាជួលប្រែព្រួនមិនឃើញប្រាបាច់មានតែស្រមោលឆ្លោះចាំកពកឆ្លងកាត់ពីយកខំបាត់ក្លិនបាត់ទាំងរូបរាងដូចច័ន្ទភ្លឺហើយផ្ដាច់ហើយមិនទៀងឲ្យព្រួយឲ្យរៀងស្រល់ខ្វល់រំជួលប្រែព្រួលភ័ន្តខាមញាប់ញ័រ ចានមិនបានព្រះពីជន់មិនរីពីព្រោះចានមិនអាចនិយាយពីពិនដោយអិនសង្ការដួងចានរៀងររាលើវេហាចានមិនមែនឯងឯកា បីដូចចុងស្រលបទុនសូមដាក់គុំគិតចងរិនដួងចិត្តតាមឈូស្រលអើយគុំព្រួលប្របាយឲ្យរងជារុន បាតាប៉ិនស្បាខ្ញុំជួយបែបនឲ្យស្រលម្ចាស់ស្នេហ៍ប្រែចិនតគុណជាបនចំស្រ គុណដូចខ្ញុំបានបានជម្រាបគុណចេះថាសេចក្តីស្នេហារបស់ខ្ញុំបានគ្មានថ្ងៃនឹងសមដោយបំណងនោះឡើយតែគុណធ្វើមិនឲ្យមាត់គុណខ្លាចជាមាត់ពិតណោះ គឺ ព្រោះគុណបានជួយបន់ស្រន់រឿងរបស់ខ្ញុំឲ្យខ្លាចជារឿងពិតអូតិចពិតដូចជាពាក្យគុណថាមែនទៅ ខ្ញុំ អាហើយយប់ជ្រៅណាស់ហើយគុណអញ្ជើញទៅសម្រាប់ចុះខ្ញុំបានតែចាំយាមសូមពុំភ័យព្រួយឲ្យសោះណា ចាអូចាប់បាកុំភ្លេចហើយរក្សារូបកាយខុននារីផងណា បាទគុណគុណខំសិន យ៉ាងម៉េចទៅចឹង គុណមើលគុកភ្លើងណែនោះលំលំណែនោះមិនជាគុកភ្លើងស្អីទេ តែខិនប្រទេសទៀតហើយតាខ្លាចយ៉ាងម៉េចទៅខ្ញុំខ្ញុំខ្ញុំខ្លាចណាស់ គួរចុះគុណនឹងកាន់ដៃខ្ញុំណាទៀតដៃគុំលើឆាប់តាមដៃជប៉ុននឹងលោកបលាន់ដល់ខ្ញុំទៅ ខ្ញុំដឹងហើយលោកប៉ាលោកប៉ាឡាន់ឆាប់ឡើងមានរឿងហើយ មានរឿងអី ប្របានទៀនគុំសូមពិនិត្យគុកភ្លើងនោះមិនដឹងជាគុកភ្លើងស្អីទេទៀន អីច្បាស់ជាពួកចៅមែនហើយព្រោះបើមនុស្សធម្មតាគេមិនដៃដើរកាន់កណ្ដាលព្រៃទាំងគុំកណ្ដាលទៀតស្គាល់នេះទេណា ប្រែគុណបើយ៉ាងមិនចំហើយយើងយើងឆាប់រកឯងពួនសិនទៅ ទេយើងមានអ្វីល្មមការពារខ្លួនដែរយើងរត់ចោលឡានយើងដាច់កើត រីកូន ចាំប៉ា មកតាមប៉ាតែចិត្តចិត្តយាយមែនទេ ប្របានទៀន ប្រែគុណឥឡូវឡើងប្រែគុណ ចាប់ណា គុណ ធ្វើយ៉ាងម៉េចទៅខ្ញុំ គុណទៅហើយ ខ្ញុំខ្លាចណាស់ គុណនឹងយកសតតែសុំនេះមកកាន់ចិត្តហើយ យើងយើងយើងវត្តមកការពារខ្លួនដែរណា នឹងខ្ញុំដឹងហើយ វាចូលមកហើយយើងឆាប់រកកន្លែងលាក់ខ្លួនទៅ កន្លែងអ្នកខ្លួន កន្លែងណាទៅត្រង់នេះមែន អត់យើងមកមានទៅទៅដល់យ៉ាងយ៉ាងទៅ ទៅទៅ ខ្ញុំខ្លាចណាស់ អូរឿងទៅទៅទៅមានឡានមួយបែប អើបើមានឡានមានមនុស្សហើយបើមានមនុស្សមិនមានទ្រព្យ មកនេះទៅ បាទតោះទៅទៅទៅអូចាំទៅជាអីអូលងឹតដល់ហើយវាបាក់អើយសบายចុះខ្ញុំចូលនឹងសบายងឹតដល់ហើយអើនេះ ដាក់បែរ អត់ធ្វើខ្លួននេះគិតទឹក ទៅទៅ ហើយខ្ញុំទៅផងហើយថ្ងៃ អូទីទៅរត់ប្រែណារមើលកន្លែងនេះលាក់មុនទៅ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 កន្លែងណាហើយបាច់មកអត់ណា លោកប្រឡាត់ពិចារណាលោកប្រឡាត់ពួកវាមានកំភើណាលោកប្រឡាត់លោកប្រឡាត់ទៅណាលោកប្រឡាត់ ខ្ញុំឡានណាទៀត លោកអើយមិនក៏លោកប្រពន្ធក្រោមឡាននេះទៅវិញមិនក៏ប្រឆាំងជួយគ្នាផងនោះ អូហើយខ្ញុំជួយយ៉ាងម៉េចបាទគឺខ្ញុំតតែខ្ញុំទៀតអូ អូយពីបងអើយ ពីនេះទៅនេះ តាមមក បាត់ហើយអូអូអរស្រួលអូសบายជួយ បានទៅទៅទៅបាន គុណគុណតស្ដាប់ពួកអាចចាំអស់នេះវាមិនហ៊ានចូលមកប្រទេសតាមទេមើលទៅវាវាចាំគុំភ្លើងពេញតែព្រៃចង់បាញ់មួយក៏ត្រូវដែរណាគុណ តែតែវាខាត់មកចិត្តយើងទៀតហើយណោះចាំ គុណ ខ្ញុំធ្វើអីទៅ គុណកំភ្លឹងយើងទៅស្តែមួយគ្រាប់នេះទេអស់មួយគ្រាប់នេះទៅខ្ញុំសូមលាគុណទៅស្លាប់ហើយតែមុននឹងស្លាប់ខ្ញុំសូមជម្រាបគុណនារីក្រំខ្វះនារីដែលខ្ញុំស្រឡាញ់ជាងជីវិតខ្ញុំទៅទៀតគឺរូបគុណនារីនេះហើយ សោះតែមួយគ្រាប់នេះយើងត្រូវស្លាប់ហើយមែនទេ ពិតមែនហើយគុណ ចិត្តខ្ញុំក៏សូមសារភាពដែរខ្ញុំមិនលុបស្លាញ់ចិត្តជាយូរណាស់មកហើយ ពិតមែនហើយគុណ ពិតណាស់ គុណ អូនស្លាញ់បងចិត្ត គុណគុណចាប់ប្រទៅខ្ញុំនឹងបាញ់ចាប់ទៀតគុណ តែចិត្តចង់យ៉ាងម៉េចហ្នឹង ខ្ញុំបានចង់ដឹងថារឿងដែលកន្លងមកនោះខ្ញុំបានបានវិលត្រឡប់មកផ្ទះវិញបានដោយរបៀបណាទៅ អូអញ្ចឹងហ៎ចាំនារីនិយាយប្រាប់ចឹងគិតទៅពីខ្ញុំបាន គុណគុណគុណនិយាយមកចឹងតើខ្ញុំបានវិលត្រឡប់មកផ្ទះវិញបានដោយរបៀបណាទៅ ក្នុងចិត្តមិនស្លាប់ពីខានស្លាប់តាមានឋានរំមួយមកនេះលៀមទុំតាសំកម្មកោត្រានឹងស្រាយខោខត់ទាំងមកអើព្រៃគង់ចោលស្លាប់ស្លាប់រួចនឹងចូលព្រៃតាយកអ្នកថ្មីមិនហើយ គ្រូស្លាប់ក្នុងព្រៃវិញប្រសាជាងបែកពីងមកស្លាប់ព្រោះទ្រាំទ្រាំប្រានមាត់មនុស្សចង់រៃកោធានអាបានហ៊ានដំកើងប្រានស្នេហ៍ស្និទ្ធម្ចាស់ថ្លៃ បដិជគុណមានមេត្តាដល់ខ្ញុំបានណាប៉ុន្តែខ្ញុំបានត្រឡប់ជា អឺ គុណគុណនៅចាំពីសម្ដីខ្ញុំបានបានទេការដែលយើងនិយាយគ្នានៅយប់នោះ ចាំបានទាំងអស់ហ្នឹងចាបងសួរធ្វើអីទៅ ទេអឺតាមពិតទៅខ្ញុំបានមិនគួរភ្លើតភ្លើនហ៊ាននិយាយទៅកាន់គុណដូច្នោះសោះនេះមកពីខ្ញុំបានគិតថាខ្លួនមុខជាស្លាប់នៅកណ្ដាលព្រៃនោះជាក់ជាមិនខានប៉ុន្តែបែរជាត្រឡប់ទៅជាមិនស្លាប់នេះហើយ ដែលធ្វើឲ្យខ្ញុំបាទរឹតតែក្រំគ្រាក្នុងចិត្តរហូតដល់ថ្ងៃអស់ជីវិតមិនខាន តែប៉ាស្រឡាញ់បងជានារីទៅទៀតនោះអូនលើបែបនេះពិតជាមានសេចក្តីសុខណាស់ ពិតជាចឹងមែនទេគុណបងមិននឹកស្មានថាទេវតាបបៃលិនប្រោះប្រទានដល់រូបបងម្លេះទេអូវាសនាខ្ញុំមែន បងចេះនឹកស្រឡាញ់បែរជានិយាយពីវាសនាណាណោះទៅវិញចាប់មែន ចុះបើអញ្ចឹងតបបងណាស់ទៅអី ត្រូវហើយតបខ្លាំងណាស់ហើយចឹងទៅចាត់បងចាំបាច់ហើយណាខ្ញុំអើខ្ញុំសុំទោសចាត់ មួយចូលបើស្អប់មិនក៏មិនទៅអត់ស្នាមនៅកណ្ដាលព្រៃតែម្ដងទៅ ណែតើមកបញ្ជូនបញ្ចោត្រូវនឹងຕົកឲ្យបងស្លាប់កណ្ដាលព្រៃម្លេះថ្លៃហើយថ្មផ្លុំផ្លយចាក់ជាមិនខាន អូមិននឹកស្មានសោះថាទេវីនារីកាត់ចិត្តសង្សារបានហាគ្នាកំសត់មកផ្ញើប្រានឌីអូនធ្វើបានដូចម្ដេចវិញ បើបងមិនជឿតាមមើលទៅរូបទៅមិនស្អប់ស្មើស្រឡាញ់នឹងធ្វើឲ្យបងខូចចិត្តយកមិនចេញរួចហើយលួមវិញព្រោះតែខ្លាចបាត់បង់នឹងណាចឹងខ្ញុំនិយាយលេងបាន អីមិនខំដើររកសួរគេសួរឯងនៅក្នុងតែគ្មានអ្នកណាដឹងណាឃើញបែរជាមកតង្គូមកសាសមើលមេឃមើលផ្កាយដែរទៅវិញ មីងមានផ្កាយឯណាកណ្ដាលថ្ងៃចែហ្នឹង បើដឹងថាកណ្ដាលថ្ងៃចែអញ្ចឹងគេសប្បាយអីតាអញ្ចឹង បាទមីងកណ្ដាលថ្ងៃអញ្ចឹងគេសប្បាយនឹងរបររស់ស៊ីចិញ្ចឹមជីវិតណាមីង របររស់ស៊ីចិញ្ចឹមជីវិតហើយឈឺទុំតារួចដែរអឺខ្ញុំមកនេះចង់សួរចេះថាត្រីរ៉នហ្នឹងញ៉ាំទាំងអស់ឬក៏អាំងសាបខ្លះ ចាស់មីងមីងយកទៅធ្វើអីក៏ស្រេចតែចិត្តមីងទៅចឹងណា បើចឹងស្ងោអត់ទៅហើយ អើពួកចុះបើមីងស្ងោរួចហើយចាំបាច់មកសួរអូទីខាងស្អីតែមីងចង់មករករឿងខ្ញុំទៅដឹងអី ខ្ញុំចាំមករករឿងស្អីបើលេងហើយក៏បាំង មីងបើអញ្ចឹងមីងឆាប់ទៅរៀបចំបាយទឹកទៅណាខ្ញុំនាំអ្នកជំងឺទៅពិសាបាយ ចាពុកអ្នកជំងឺ អូបងអ្នកណាគេអញ្ចឹងពួកឈប់ឡើងនៅជំហានផ្ទះរបស់យើងនោះ ចាំបងទៅមើលសិនយីលោកបាឡាក់លោកបាឡាក់តើលោកបាឡាក់មកបបួលអូនទៅលេងក្នុងស្ពៃទៅដឹងនេះមានគ្នាដល់ទៅ2នាក់ផងហើយច្រកខាងមុខនោះមិនចូលទេបែរជានាំគ្នាមកចូលច្រកចំហៀងអាណាអានេះទៅវិញ បើអញ្ចឹងបងទៅទទួលភ្ញៀវទៅណាខ្ញុំទៅជម្រាបលោកប៉ា បាទអូលោក អូ លោកអញ្ជើញមករកអ្នកណាទៀត ជំរាបសួររាជគុណរាជគុណធំ ជម្រាបសួរលោកបលានជម្រាបសួរលោកប៉ា ជំរាបសួររាជគុណ ជួយគួយសិនណាសូមជួយគួយសិនលោកលោកមកផ្ទះខ្ញុំមានការអីដែរ អូរាជគុណនេះលើកតកែខាងជាអ្នកចំនួនដ៏ធំម្នាក់គាត់ដើររកទិញត្បូងទៅខ្ញុំនាំគាត់មកជួបរាជគុណទៀត តើលោកត្រូវកែត្រូវការត្បូងប្រភេទណាដែរ ទៀតទៅទោះអីខ្ញុំអាចនាំលោកទៅពិនិត្យត្បូងក្នុងបន្ទប់ផ្ទាល់តែម្ដងក៏បានចៅចិត្ត បាទទៀត ចាំជួយទៅរឿងត្បូងឲ្យលោកថៅកែពិនិត្យណា ឬបាទទៀត បានអណ្ដូងត្បូងទៅខាងក្រោយផ្ទះនេះក៏បានខ្ញុំអាចឲ្យលោកពិនិត្យបានលោកប្រឡាត់បើតាមខ្ញុំណាចែកចិត្តបើតាមអ៊ំ អូរាជគុណ អញ្ជើញនាំលោកតកែទៅចុះពីព្រោះថាខ្ញុំមកទីនេះជាច្រើនលើកណាស់មកហើយ អោះសូមជឿលោកប៉ុន្តែខ្ញុំដល់លោកមកចែកចិត្តប៉ុន្តែផ្លូវនេះដល់លោក ខំខំ ចា អឺនេះក៏ខំស្ងៀមស្ងាត់ម្ល៉េះមិនមានរឿងអីត្រូវនិយាយជាមួយខ្ញុំទេ ចាលោកខ្ញុំដូចជាមិនមានរឿងអ្វីត្រូវនិយាយនោះទេ មិនក៏ក្ររឿងម្ល៉េះប៉ុន្តែខ្ញុំមានរឿងជាច្រើនតែត្រូវនិយាយជាមួយនឹងធំអឺបើអញ្ចឹងធំអង្គុយចិត្តខ្ញុំមកធំ មិនអីទេឡើយខ្ញុំអង្គុយត្រង់ណាក៏បានលោកមានអីចង់និយាយក៏និយាយមកចឹងណា អញ្ចឹងធំមិនគួរសមនឹងខ្ញុំទេ បើក៏លោកនិយាយបែបនេះទៅវិញមុននេះខ្ញុំបានលើកដៃទទួលលោកហើយមិនដែរហេតុអ្វីក៏លោកកើតដូច្នេះ អូទទួលទទួលខ្ញុំនឹងជាភ្ញៀវតែដូចជាមិនឃើញយើងទឹកដាក់ទទួលភ្ញៀវសោះ អូខ្ញុំភ្លេចឲ្យឆាំអោខ្ញុំសុំទោសណាចាំខ្ញុំទៅលើកទឹកយកមកជូន គុំគុំស្អាតណាស់គុំល្អណាស់ពងទ្រាំពងទ្រាំមិនស្រឡាញ់គុំមិនបានទេគុំ ណែកុំបានខ្ញុំលោកជួយមកស្វែងតា គុំគុំមិនតែដល់គុំ លែងខ្ញុំលែងលែងខ្ញុំ គុំ ទៅ គាត់ជាស្រឡាញ់គុំមែនណាគុំ លែងខ្ញុំទៅលោកកន្លងលែង គុំ លែងទៅ អូតម្លឹងផងដូច្នេះលែងខ្វល់លែងយល់លែងអីនោះទូហំប្រគិតរឹកឲ្យតែចិត្តខឹងត្រូវធ្វើឲ្យបានតាមពាក្យប្រឡំមានចំណេះដឹងពីធ្វើចេះ ជួយខ្ញុំផងលែងលែងខ្ញុំទៅអ្នកណាក៏បានដែរជួយផង ចិត្ត មិនចេះខប់ទៀតណាអត់ទៀត ផ្ដិចមានចិត្តខ្មៅខ្លៅសាមញ្ញតោងទៀបព្រៀបបានសត្វអាប់ព្រៃបំពៀនឥនខ្មាំងកណ្ដាលថ្ងៃមនុស្សអ្វីចម្រៃឥតដំរា ចិត្ត ឬអំពើណាកតស្ទលោកសូមមកវិញហួងប្រាថ្នាច្រឡំខាងណាស់ពីលរស្យាយើងបាញ់ចំណាគ្រារាំងជ្រើ ផ្ដាច់គុំខ្ញុំបាទបានជាឆ្លងឆ្កងដល់ខ្ញុំបាទខ្ញុំលែងកូនខ្ញុំទី លោកដឹងខ្លួនថាខុសតែលោកបានប្រព្រឹត្តអំពើដ៏លិមួកមកលើកូនស្រីរបស់ខ្ញុំហើយនៅលើផ្ទះរបស់ខ្ញុំទៀតលោកនេះអាក្រក់ហើយសែនអាក្រក់ហើយអបលាក់ទួជាតិជាទីបំផុតលោកវាតបលោកចេញពីទីនេះទៅ ហើយកុំវិលមកជន់ទីនេះឲ្យសោះសូមបីតែដីភូមិនេះក៏មិនអនុញ្ញាតឲ្យលោកមកជន់ទៀតដែរទៅចេញទៅសូមជឿលោកស្លាប់ហើយជួយខ្ញុំផងជួយខ្ញុំផងជួយខ្ញុំផងជួយផងអើយ ជួយខ្ញុំផងជួយខ្ញុំផងអើយអើយអត់កែផងឯងជាតកែចោលទេ អើអញនឹងមកមកសងសឹកអីឲ្យគាត់ចិត្តឲ្យបត់វាយដល់វានេះ ឯងស្មានតែយកហើយយកបានដែរអត់យក ឯងចាំទទួលឯង អូយគៀបអូយវិញទៅដល់អើយ ចាប់កន្លែងលាក់មុនសិនទៅ អូយ អូបដិគុណតូនខ្ញុំចេញមកខែ សម្រាប់ធ្វើឲ្យឈប់សិន កុំតាមកុំតាមទាំងអញជាអ្នកណាទៅអញជាអ្នកណា យើងជាអ្នកណាយើងជាអ្នកណា លោកបលានហេតុអីហេតុអីក៏លោកស្មាត់ដូច្នេះ ហេតុអីគឺព្រោះតែគុណមាត់ឡើងក៏អាចិតពីមាត់ឡើងក៏អាចិតអាចិតអាចិតមិនដាច់ពីមាត់ចុះខ្ញុំខ្ញុំមានបានខ្ញុំចែកនេះរបស់គុណទេ តែខ្ញុំខ្ញុំមិនស្រឡាញ់លោកនោះទេ តែខ្ញុំស្រឡាញ់គុណគុណ លែងខ្ញុំលែងហេតុអីក៏លោកខំទៀមម្លេះលោកពិតជាអាក្រក់ណាស់ ថោកទៀតថោកទៀត ជួយខ្ញុំផង ថោកទៀតមនុស្សថោកទៀតទៅធ្វើចេះ អូអបឡាឯងនេះពិតជាថោកទៀតណាស់អបឡាឯងនេះមិនសមជីកបែកស្លាប់ឡើយមិនបែកនេះសម្រាប់ឯងមិនបែកនេះសម្រាប់គុណរីចុងក្រោយនេះអញចង់ឲ្យឯងទៅដោយមិនត្រឡប់មកវិញ មិនខែកូនសួនចាខ្ញុំបងមានចង់ទៅត្រូវ ចាចាចាច្បាយ យ៉ាងមិនខែពួកយើងមានតាណារករបួសទេ អត់មានទេគុណអូនេះគុណ ខែតែយើងជាមនុស្សសុចរិតមានតាណាម្នាក់រករបួសសោះហើយតែចាច់ចិត្តចាច់ចិត្តគេទៅណាហើយ លោកចាចិត្តមកទេគុណ ចាច់ចិត្តពីប្រុសយ៉ាងមិនហៅចាច់ចិត្ត ព្រះបាទទៀតកងកវ៉ាដែលម្ដងបានដេញចាប់ពួកអាចារ្យដែលនៅសេសសល់នោះរត់ចូលព្រៃអស់ហើយរីឯពួកដែលចាប់បានយើងនឹងត្រូវដាក់ពាក្យបណ្ដឹងទៅក្រសួងរាជការនៅវេលាព្រឹកស្អែកនេះ បងប៉ាមានប្រសាសន៍យ៉ាងម៉េចខ្លះហើយក៏បងបុកស្លាំងអញ្ចឹង គុណបដិជគុណបដិញបងឈប់ឲ្យធ្វើការនៅផ្ទះនេះទៀតហើយ ថាម៉េចមិនមិនក៏អញ្ចឹងទៅវិញ បដិជគុណមិនអនុញ្ញាតឲ្យយើងជួបគ្នាទេគុណ មនុស្សកុហកផលភុំខ្ញុំហ្នឹងលោតស្ដាប់ឮតែទាំងអស់ហ្នឹង អូពីអូនលោកស្លាប់លឺអស់ហើយ ត្រូវហើយមិនបាច់មកកុហកទេប្រុសកំហើយ ព្រេងវាសនាចាពីអន្តិនមបានគម្រិតគូបុពេឲ្យបានជួបជួបនឹងមៀងមេអោប្រលឹងស្នេហ៍ចាំជីវិត អាណិតចិនប្រខ្លាំងណាស់ព្រោះបងជាម្ចាស់ម៉ែតងទឹក ផ្ដន់ទីក៏បងទុំជារូបកល្យាន កិនកាត់ដូចជាវាចាសូមបងមេត្តាអងញ៉ាប្រា យើងរួមរួមផ្ដល់ក្តីសង្សារទូសៃប្រានទុំប្រឡាយ អេពុកកាន់ឲ្យបងលោកមិនសួរមកទៀតហើយមករករឿងបងទៀតហើយ អូមីង ហើយចាចិត្តឈឺអីទៀតហីបានជាគ្នាអញ្ចឹងអានេះ មីងខ្ញុំមានគ្រាណា មិនគ្រាទូមិនគ្រាក៏ឃើញកាត់ដៃគេដែរវិញនោះ គឺ មីងនេះគ្រាន់តែកាន់ដៃផងក៏មិនបានមីងក៏ចិត្តតែក្រក់ហើយ ណែមិនកើតទេណែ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 ជិះចិត្តកុំមកកាត់ដៃគ្នាអញ្ចឹងអើយតែកុំផ្ដេសផ្ដាស់ទៅច្បាស់ខាងចាំទោះខ្ញុំហើយពេកហី មីង ចា ខ្ញុំចង់ប្រាប់រឿងមួយ រឿងអីទៅ ខ្ញុំមានគូជីវិតហើយ ហីមានគូអាវិញតែណាមិនក៏ខ្ញុំមិនដឹង គឺណែ ចាចិត្តហ្នឹង ចា ណែកុំចេះនិយាយលេងផ្ដេសផ្ដាស់ណាតែច្បាស់ជ្រាបច្បាស់ចិត្តខ្ញុំសាបាយលោកអើយលោកអើយថយតិចទៅលោកកុំមកកាត់ខ្ញុំឡំណាស់ណែអីយី យ៉ាងមិនដឹងសួន ចាតែកូនណែចាចិត្តមកកាត់ដៃកាន់ជើងស្អាតល្មួតធ្លាចាំទៅនេះឆ្លើយ តែសួនសួនដឹងទេទីហើយចវាយថ្មីរបស់សួនឯងហ្នឹងណា ចាចិត្តហ្នឹង អើយដឹងហើយនៅអ្នកទាំងអស់គ្នានេះចវាយថ្មីរបស់អ្នកទាំងអស់គ្នាហើយណាបាទគូគ្នាទៅណានេះ ខ្ញុំសំគ្នាមែនខ្ញុំថាស្អប់ចំពុកលើមែន អូចុះមីងឈប់រករឿងខ្ញុំទៀតហើយណា ចាជប់ហើយតែសុំសរសើរកន្លងដល់ស្រស់សំណានេះមិនដឹងជាហាត្រាច់ចោលមកពីទីណាទេលោកអើយមកក្រេបលំអងកូឡាប់ប៉បៃលិននេះតតែបាន